ណាចិត្តហ្នឹងឯងទូរស័ព្ទយើងហ្នឹងណាវិញវិញយើងនិយាយទៅទៅទៅអាប៉ាអាចអានតាមទៅចាំមកទៅតាអ្នកទេខាងខ្ញុំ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 ខ្ញុ
ហើយអ្នកទៅខាងនោះគឺកត់អាលោកអៅបាទបងប្អូនមើលមកផ្នែកស្មារតីផ្កាឈប់បងប្អូនតែប៉ិតនេះដើមចេកដើមចេកការចេកពីយើងចេកយើងហ្នឹងតែតូចដូចជាការឈប់ហ្នឹងនៅចេកស្មោះអីចេកព្រឹងចេកប្រាក់ពីយើងមកពីណាទៅទៅលើតែ
ចុះចុះថតមេមួយសិនប្រូតែអីទូសាប់យើងណាយកទៅสลักน้าสมุยเลิศกุ้งอะไรเลิศกุ้งตาบางตัวให้ว่าชอบชอบชอบสนสมุยสนមួយទី3មួយទី3ចាំអត់ទេពួកខ្ញុំអត់ទេអត់មានខុសនេះអីទេចាចាអត់ទេគាត់តែគ្រួសារបាត់ទាំងថាបានមកដល់លោកម្ចាស់គាត់នៅឯងចាអញ្ចឹងបើថាការអង្គទៅអង្គទៅទៅអស់ហើយអត់ទេគេទៅតែគប់បែបហ្នឹងចាសសុខសប្បាយអត់យកតាទេលោកចាស់ខ្ញុំកណាគាត់ទុកបែបឲ្យកំព្រោះថាតាខ្ញុំកណាបានមកជួបព្រះអង្គហ្នឹងកណាសុខចិត្តជួបឲ្យកំចោលឲ្យក្រោយមកទីអត់ទេលោកនិយាយអត់អីទេអត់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 ទេអត
ឡូវពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមានពុតបកសัตว์អញ្ជើញមកតែច្រើនហើយនេះគឺជាអូហើយខាងក្នុងនេះគឺជាកោះហើយព្រះអង្គគង់នៅលើកោះហ្នឹងឯងហើយនោះកន្លែងខ្ទមពុតបកសัตว์ជិតទេសភាពស្អាតនេះមែនញោមកាត់ឈរចាំផ្លូវនេះជាកន្លែងដែលព្រះអង្គគង់នៅប៉ុន្តែជាកោះដែលយើងកំពុងឈរនេះគឺជាកោះហើយគេកសាងស្ពានឆ្លងនេះឆ្លងអូនេះឆ្លងអូហើយខាងហ្នឹងក៏មានការរៀបចំសម្រាប់លេងកំសាន្តហើយបើទោះបីជាព្រះអង្គនិមន្តមកឆាន់នៅកន្លែងណាក៏នៅតាមពុទ្ធបរិស័ទអញ្ជើញនេះណាសាប្រៃប្រៃត្រាចប្រៃអស័យនេះព្រះអង្គនិមន្តមកឆាន់នៅខាងនេះវិញឆាន់ចង្ហាន់តិចតួចទេនេះណាពុទ្ធបរិស័ទអញ្ជើញមកច្រើនមែនទេក្លុបទឹកក្លុបដីនេះមកម៉ោងព្រះអង្គទទួលចង្ហាន់ឆាន់ហើយត្រង់ទទួលទៅមកព្រឹកគឺនៅខាងគាត់ខាងនោះឬក៏កន្លែងសម្រាប់ទទួលពុទ្ធបរិស័ទតែខាងនោះប៉ុន្តែដល់ពេលដល់ម៉ោងឆាន់
លោកក៏បាននិមន្តមកខាងនេះវិញដើម្បីសម្រាកប្រកាយហើយពុទ្ធបរិស័ទអញ្ជើញមកច្រើនពេកព្រៃព្រះអង្គមានពេលសម្រាកប្រកាយទេអរតាមតែអត់លោតទេតែមើលហួតទៅអត់មកតោស្រែឡើយអីគួរតែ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 ថតទៅថតទៅអីគាត់លេងអីសិនបច្ចៈទួយណាអូយ៉ាគាត់ចាំគាត់ចូលដល់មកសមហើយគាត់ទៅមកគាត់ទៅប្រអងទៅប្រអងទៅឡើងមកសេចក្ដីតតទៅឲ្យទៅអំអំសាធុសាធុយើងខាងមកចឹងអំសាយោសពរបស់មិញឃើញបាត់ដៃព្រះអង្គតែបាត់ដៃចិត្តប្រកាសនិយាយថាសុំអញ្ញាតព្រះអង្គបាត់ដៃបាទហើយមកចឹងបាទសុំដាក់នឹងក្បាលទីមកបងសុំចាំក្បាលអត់បានបងចាំចឹងបងយ៉ាងមិនស្គាល់អង្គការនៃជុំឲ្យវាអរិណសមាធិទាំងអស់នោះទេបាទគឺចាណាដែលកណាបានឃើញហើយបានកណាស្កាត់មកបាទដើម្បីជួបព្រះអង្គថ្ងៃនេះបាទខ្ញុំស្ដាប់ខាងបំផុតព្រោះតែលើលោកថាកសាងប្រជាដីបាត់មកណាអំបាមិនមែនមកប្រាថ្នាលៀបទេគឺប្រាថ្នាហើយខ្ញុំកណាមានជំនឿជាក់ថាសង្ឃិការបស់ព្រះអង្គដែលឲ្យតមកនេះគឺនឹងផ្លាយទៅជាការពិតណាហើយរំមាំក្នុងវងសូរណាI'm
ៀត